ក្នុងវេលាឱកាសនេះអាត្មាសម្ដែងប្រវត្តិព្រះអង្គទី37ហើយស្ដាប់ទៅក៏លំអោនចិត្តជ្រះថ្លានៅក្នុងន័យនឹងជាមួយគ្នាផងដែរ។ ព្រះអង្គទី37នេះព្រះនាមថាព្រះសីវលី។ ញាតិញោមធ្លាប់ឮឈ្មោះលោកទេ? ព្រះសីវលី ព្រះសីវលីហ្នឹងញាតិញោមគឺជាព្រះអង្គដែលសម្បូរលៀប។ អាត្មាឃើញតាមរថយន្តឃើញតាមផ្សារគេដាក់រូបលោកព្រះសីវលីសម្បូរលៀប ហើយមានឧបាសកម្នាក់គាត់យកមកប្រគេនអាត្មាមួយបាច់ គ្រាន់តែរូបព្រះសីវលីញាតិញោម ថាបើញោមណាចង់បានជូនមួយស្លឹកមួយស្លឹក។ ឥឡូវមិនបានដាក់មកទេតើ ប៉ុន្តែគេជំនឿថាអញ្ចេះ គេថាដាក់ព្រះសីវលីទៅឲ្យសម្បូរលៀបដូចលោកដែរ ព្រោះព្រះសីវលីហ្នឹងគឺសម្បូរលៀប ហើយជាអេតតកៈកម្ពូលលើភិក្ខុទាំងឡាយផ្នែកខាងសម្បូរដោយលៀបញាតិញោម។ ព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតាំងព្រះសីវលីនឹងនៅកណ្ដាលជំនុំសង្ឃ ដោយព្រះពុទ្ធដីការបស់ព្រះអង្គថា អេតតកាំងភិក្ខវេមមសាវកានំភីខោនំលៀភីនំយតិទាំងសីវលី។ មនាលភិក្ខុទាំងឡាយ ព្រះសីវលីនេះកំពូលលើភិក្ខុទាំងឡាយផ្នែកខាងសម្បូរដោយលៀបសការៈ។ ចឹងក្នុងប្រវត្តិរបស់លោកញាតិញោម ដែលថាលោកសម្បូរលៀបណាស់ លោកសម្បូរលៀបណាស់ កាលដែលលោកនៅក្នុងផ្ទៃរបស់ម្ដាយគឺអត់ដូចមនុស្សធម្មតាទេ។ ក្នុងផ្ទៃរបស់ម្ដាយលោកអស់រយៈកាល7ឆ្នាំ គ្រាន់តែពោពោះញាតិញោម 7ឆ្នាំហើយនឹង7ថ្ងៃ។ បើតាមព្រះធម្មបទត្រង់អរហន្តវៈថា7ឆ្នាំ7ខែ7ថ្ងៃ។ មេដារបស់លោកគឺពនាមសុបវាសា តើមេដាលោកសុបវាសា គ្រាន់តែពោពោះបុត្រគឺចំនួន7ឆ្នាំ7ថ្ងៃ។ តាមក្នុងខុទ្ទកនិកាយអបទានឬក្នុងអដ្ឋកថាមโนរតពរណី លោកបញ្ជាក់ថា7ឆ្នាំនិង7ថ្ងៃ តែក្នុងធម្មបទបញ្ជាក់តែ7ឆ្នាំ7ខែនិង7ថ្ងៃ។ ចុះញោមពោពោះបុត្រប្រហែលខែញោម? 9ខែ10ថ្ងៃហ៎ញោម។ អាត្មាអត់បាន9ខែផង បាន8 7 9ញោម។ បើអញ្ចឹងបានវាមុខខុសគេ ប៉ុន្តែភាកច្រើនហ្នឹងគឺសិតតែ9ខែ10ថ្ងៃ ខ្លះក៏មិនដល់បន្តិចបន្តួចអីចឹង ខ្វះលើសបន្តិចបន្តួចមែនទេញាតិញោមណា? តែខ្លះក៏8បន្តិច នៅមួយថ្ងៃទៀត9អីចឹងទៅ ខ្លះក៏9ហើយនៅ3 4ថ្ងៃ10ថ្ងៃអីចឹងទៅ ក៏ប្រសូតមក។ ក្នុងព្រះសីវលីដែលប្រសូតមក យើងមើលឥឡូវយើងវិភាគថា7ឆ្នាំចុះ តើញាតិញោមតាំងពីកើតមកដល់ប៉ុណ្ណឹងដែលឃើញអ្នកណាពោពោះ7ឆ្នាំទេកូនក្នុងផ្ទៃ? អត់ដែលទេមែនទេញាតិញោម? តើអញ្ចឹងនាងសុបវាសាហ្នឹងណាពោពោះ7ឆ្នាំ អ្វីដែលថាឈឺចាប់អត់សោះញាតិញោមមើល អត់មានឈឺចាប់ អត់មានធាក់ អត់មានរើ។ កូនញោមក្រែងធាក់ក្រែងរើញោមហ៎ តើតិចទៅញោចត្រង់នេះ តិចទៅញោចត្រង់នោះ ពេលញោចម្ដងម្ដងរៀងឈឺសម្បើមនេះណាមែនទេញាតិញោមណា? តើអាត្មាកាលហ្នឹងវាមិនដឹងកាលនៅក្នុងពោះម៉ែដឹងធាក់កន្លែងណាខ្លះញោមហ៎ បានលឺម៉ែគាត់ថាដូចយ៉ាប់ដែរកាលអាត្មានៅក្នុងពោះហ្នឹងញាតិញោម។ តើអញ្ចឹង7ឆ្នាំអត់មានប្របាក់មេដាសោះ កូនគេអ្នកមានបុណ្យមកអញ្ចឹងញោមចំណាំទុក បើកូនបាន7ឆ្នាំមែន កូនបាន9ខែ10ថ្ងៃក៏ដោយ ញោមចំណាំទុក កូនណាមកចាប់កំណើតហើយអត់នាំឲ្យម៉ែ អត់នាំឲ្យឪ អត់នាំឲ្យបងប្អូនពិបាក ចាប់កំណើតហើយសុករហូត នឹងដឹងតែកូននឹងបែបសម្បូរបុណ្យហើយមកចាប់កំណើត។ តែបើថាមកចាប់ថ្ងៃហ្នឹងស្អែកឡើងឪបោកចានចោល អាហ្នឹងយ៉ាប់ហើយណាញោមណោះ ណាញោមណោះ។ ចំណាំមើលចុះ នេះគ្រាន់តែប្រាប់ញោមឲ្យវិភាគមើលទេ ម្ដាយអត់មានអីទេញាតិញោម7ឆ្នាំ ពិបាកតែ7ថ្ងៃចុងក្រោយបន្តិចបើដែលពិបាកពោះបត់យូរពេកថ្ងៃដែលព្រះអង្គប្រសូតនឹងពិបាកបន្តិចលុះដល់ប្រសូតហើយឃើញຕົកលំបាកក្នុងផ្ទៃអញ្ចឹងញាតិញោមព្រះសារីបុត្រនឹងព្រះអង្គសួរនឹងសួរព្រះសីវលីកាលមិនទាន់បួសនឹងថាយ៉ាងម៉េចទៅសុខស្រួលទេ7ឆ្នាំ7ថ្ងៃនៅក្នុងពោះនឹងសុខស្រួលទេបើពិតលោកម្ចាស់ហើយអត់ស្រួលទេពិបាកណាស់សង្ឃឹមថាក្នុងជាតិនេះជាជាតិចុងក្រោយរបស់ខ្ញុំព្រះអង្គហើយជាតិក្រោយទៀតលែងនៅក្នុងផ្ទៃអញ្ចឹងហើយពិបាកណាស់ព្រះអរហន្តលោកថាពិបាកណាស់ញោមចឹងលោកកើតបានតែមួយជាតិនឹងមែនលោកថាពិបាកណាស់ឈប់នៅហើយយើងនេះមុខនេះសើមុខទៅទៀតដែរតើសិតតអ្នកនៅក្នុងផ្ទៃទៀតដែរយើងនេះនោះមែនទេញាតិញោមផ្ទៃហ្នឹងលោកព្រះអរហន្តលោកដឹងលោកថាពិបាកណាស់អង្គុយត្រលិមុត្រតើអង្គុយលើលិមុហើយត្រដោយអាហារថ្មីពីខាងលើទៀតត្រូវម្ដាយដាក់អាហារថ្មីទៅត្រទៀតចឹងលោកថាពិបាកណាស់ទុកណាស់ក្នុងផ្ទៃម្ដាយទៅបានវេលាដែលម្ដាយបានស្ដាប់ឮដំណឹងហ្នឹងអំពីព្រះសារីបុត្រហើយបើសិនជាមេដាអនុញ្ញាតឲ្យបួសនឹងបួសភ្លាមបួសទៅញាតិញោមណែអស្ចារ្យត្រង់ថាអ្នកកោសក់បំបួសគឺព្រះមហាមោគលានឧបជាព្រះសារីបុត្រកោសក់មិនបន្តិចបានសម្រេចសោតាពាក់កដាលបានសកតាកោចិត្តអស់បានអនាគាកោហើយពាក់ស្បង់វិពផ្លេតបានសម្រេចព្រះអរហន្តភ្លាមលឿនអញ្ចឹងញាតិញោមតើបានសម្រេចធម៌លឿនអញ្ចឹងពេលដែលបានបួសហើយព្រះសីវលីគឺសម្បូរដោយលៀបទេវតាញាតិញោមទេវតាចោមរោមស្រឡាញ់ក៏ទេវតាចោមរោមស្រឡាញ់ទៅណាមកណាមានទេវតាតាមរក្សាមានទេវតាតាមថ្វាយចង្ហាន់យើងបើទេវតាស្រឡាញ់ស្រួលទេតែខ្មោចស្រឡាញ់យ៉ាប់ហើយណាញោមជឿទេញាតិញោមជឿទេតែខ្មោចស្រឡាញ់បែបខុសញឹកហើយតិចឈឺពោះតិចឈឺចង្កេះហើយបើខ្មោចខ្ពើមមិនសូវអីទេតែបើខ្មោចស្រឡាញ់ក្រែងលោយ៉ាប់ណាញោមតែបើទេវតាស្រឡាញ់ដោយព្រះសីវលីអត់យ៉ាប់ទេបួសហើយញាតិញោមភិក្ខុសង្ឃ500អង្គក្នុងព្រះអដ្ឋកថាខុទ្ទកនិកាយត្រង់អបទានលោកបញ្ជាក់ថាពេលដែលព្រះសីវលីបួសហើយបានសម្រេចព្រះអរហន្តហើយចង់សាកបុណ្យរបស់លោកមើលតើបានដូចចិត្តហើយអត់ចូលទៅថ្វាយអង្គមព្រះសម្មាសម្ពុទ្ធសូមព្រះភិក្ខុសង្ឃចំនួន500អង្គដើម្បីនិមន្តទៅទីចរិតរបស់ខ្លួនដែលចង់ទៅនិមន្តបណ្ឌបាតតាមផ្លូវទៅទេវតាចាំដាក់បាយឲ្យញាតិញោមអត់មានពិបាកទេគឺចង់សាកបុណ្យរបស់លោកអញ្ចឹងសម្បូរដោយបុណ្យអញ្ចឹងច្រើនណាស់បុណ្យរបស់លោកញាតិញោមទេវតាមួយអង្គនោះនៅដើមជ្រៃញាតិញោមស្គាល់ដើមជ្រៃទេតើទេវតាហ្នឹងគាត់រក្សានៅដើមជ្រៃគ្រាន់តែតាមធ្វើទានជាមួយព្រះសីវលី8កន្លែងកន្លែងទី1ធ្វើនៅនឹងដើមជ្រៃ7ថ្ងៃក៏តាមធ្វើទានហ្នឹងបាន8កន្លែងកន្លែងទី2នៅនឹងភ្នំបណ្ឌវៈកន្លែងទី3នៅនឹងស្ទឹងអចិរវតីកន្លែងទី4នៅនឹងវរៈសាគរៈកន្លែងទី5គឺនៅនឹងព្រៃហេមពៀនកន្លែងទី6នៅនឹងស្រះឆតន្តស្រះដែលកន្លែងទី7នៅនឹងភ្នំគន្ទមេតកន្លែងទី8នៅនឹងព្រៃកគីទេវតាតាមធ្វើទានរហូតញាតិញោមមើលតាមធ្វើបុណ្យរហូតព្រោះហេតុអីពីព្រោះទេវតានឹងបានដោយបុណ្យរបស់លោកញាតិញោមទេវតាធ្លាប់បានដោយបុណ្យរបស់លោកទេវតាធ្លាប់ធ្វើបុណ្យជាមួយនឹងលោកទេវតាធ្លាប់ជាមិត្តភក្តិជាមួយនឹងលោកទេវតាធ្លាប់សន្សំបារមីជាមួយនឹងលោកហើយទេវតាធ្លាប់អស់អាយុពីមនុស្សដោយសារបានលោកជាស្រែបុណ្យឧទាហរណ៍ថា លោកសាងប្រភ្នោះហើយទៅមានអ្នកមកចង់ធ្វើទានជាមួយលោកទាញោមព្រែកកបៅ3នឹងចោះទៅចង់ធ្វើទានទៅបានដាក់អីទៅស្រាប់តែបានបុណ្យកុសលពីលោកទៅអស់អាយុទៅទេវតាសញ្ជឹងមើលបារមីកុសលដែលបានមកពីណាអូបានមកអំពីការបំពេញបារមីជាមួយលោកម្ចាស់សីវលីអញ្ចឹងគិតទៅត្រឡប់ដើម្បីបំពេញបុណ្យជាមួយលោកបន្តទៀតពេលខ្លះមកវិទេវតាដោយសារអញ្ចឹងដែរបានបុណ្យបានកុសលនឹងច្រើនណាស់កាលដែលលោកនិមន្តទៅណាមកណាអត់ក្រទេញាតិញោមបើភិក្ខុសង្ឃទៅតាមភិក្ខុសង្ឃនោះគឺស្រួលក្នុងកាលមួយញាតិញោមព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ចង់និមន្តមានព្រះពុទ្ធដំណើរនិងនិមន្តទៅសួរសុខទុក្ខព្រះរេវតៈខតិរៈវិនយដ្ឋេដែលនៅនឹងព្រៃកគីកាលនោះព្រះដ៏មានវិភាកជាអង្គម្ចាស់ព្រះអង្គសួរអនន្តមនាលអនន្តចុះផ្លូវទៅកាន់កន្លែងរេវតៈបើផ្លូវវៀងប្រមាណយោជបើផ្លូវត្រង់ប្រមាណយោជព្រះអនន្តទូលព្រះដ៏មានវិភាកថាបបិទ្ធព្រះអង្គដ៏ចម្រើនបើធ្វើដំណើរតាមផ្លូវវៀងគឺចម្ងាយ60យោជបើធ្វើដំណើរតាមផ្លូវកាត់គឺត្រឹមតែ30យោជទេប៉ុន្តែព្រះអង្គបើធ្វើដំណើរតាមផ្លូវវៀងមានមនុស្សអាចបំពេញបុណ្យបានមានមនុស្សជួបមនុស្សម្នាអាចនិមន្តបណ្ឌបាតបានចង្ហាន់ខ្លះតែបើធ្វើដំណើរតាមផ្លូវកាត់ផ្លូវដែលត្រង់អត់មានមនុស្សទេព្រះអង្គសម្បូរដោយពួកអមនុស្សអន្តរាយផ្សេងផ្សេងនឹងកើតមានឡើងផ្ទះអ្នកស្រុកក៏គ្មានដែរផ្លូវកាត់គឺសុទ្ធតែព្រៃសុទ្ធព្រះដ៏មានវិភាកព្រះអង្គសួរអនន្តទៀតមនាលអនន្តចុះដំណើរនោះសីវលីទៅតាមទេបើពិតព្រះអង្គព្រះសីវលីក៏និមន្តទៅដែរបើព្រះសីវលីនិមន្តទៅណាអនន្តយើងមិនបាច់ទៅផ្លូវវៀងទេទៅផ្លូវកាត់វិញព្រោះយើងនឹងបានដោយបុណ្យរបស់សីវលីផងដែរព្រះដ៏មានវិភាកចង់សាកបុណ្យរបស់សីវលីមើលទៅផ្លូវកាត់អត់មានមនុស្សចាំដាក់បាយទេញាតិញោមភិក្ខុសង្ឃទៅតាមចំនួន30000អង្គញាតិញោមញោមអើយញោមស្គាល់30000ណាដើរទៅអាងឹតព្រៃយ៉ាងម៉េចទៅណាញោមណា30000អង្គភិក្ខុសង្ឃដែលនិមន្តទៅមានព្រះសម្មាសម្ពុទ្ធមានព្រះមោគលានព្រះសារីបុត្រព្រះកស្សបៈមហាសាវកហ្នឹងគឺនិមន្តទៅទាំងអស់ក្នុងការនោះព្រះសីវលីលោកនិមន្តទៅដែរទេវតាទាំងឡាយដែលទេវតានៅនឹងដើមជ្រៃរក្សានៅដើមជ្រៃហ្នឹងណាញាតិញោមថាថ្ងៃនេះលោកម្ចាស់សីវលីនិមន្តទៅហើយអញ្ចឹងយើងនឹងបានបំពេញបុណ្យជាមួយលោកម្ចាស់សីវលីទៀតហើយ30យោជនិមិត្តកន្លែងធ្វើទាន30កន្លែងនិមិត្តដោយរិទ្ធញាតិញោមប៉ុន្តែនៅក្នុងគម្ពីរលោកបញ្ជាក់ថាមួយកន្លែងមួយកន្លែងហាក់បីដូចជាមនុស្សនឹងនៅសម្អាតនឹងស្អាតលើកលែងតែព្រះអរហន្តទេដែលលោកដឹងត្រឹមបឋិជនគ្មាននរណាដឹងថាកន្លែងហ្នឹងមានដោយរិទ្ធទេវតាទេគិតថាកន្លែងហ្នឹងគឺជាកន្លែងមនុស្សសម្អាតមនុស្សអ្នកមានស្ដុកស្ដំគេថែរក្សាតាមពិតព្រៃសុទ្ធទេណាញាតិញោមអត់មានមនុស្សទេទេវតាអ្នកនិមិត្ត30យោជនិមិត្ត30កន្លែងសម្រាប់ធ្វើទានភិក្ខុសង្ឃ30000អង្គអត់មានខ្វះចង្ហាន់សោះញាតិញោមមើលមនុស្សដូចជាមិនដឹងមកពីណាទេវតានិមិត្តបានរៀបចំចាត់ចែងទានមួយយោចម្ដងមួយយោចម្ដងមួយយោចម្ដងចម្ងាយផ្លូវដែលនិមន្តទៅ30យោជញាតិញោមមើលអញ្ចឹងដែលធ្វើបុណ្យហ្នឹងគឺធ្វើជាមួយព្រះសីវលីទេវតានោះណាញាតិញោមព្រះសីវលីថាមនាលទេវតាបើចង់ធ្វើបុណ្យធ្វើជាមួយនឹងអាត្មាហើយធ្វើទានជាមួយនឹងព្រះសម្មាសម្ពុទ្ធផងហើយនឹងព្រះមហាសាវកដតីព្រះខៃណាស្របដតីផងចាត់ចែងធ្វើបុណ្យជាមួយព្រះសម្មាសម្ពុទ្ធជាមួយមហាសាវកជាមួយនឹងព្រះអរហន្តដតីហ្នឹងទាំងឡាយ30000អង្គហ្នឹងញាតិញោមយើងគិតមើលផ្លូវអនន្តប្រាប់ហើយតែផ្លូវហ្នឹងទៅគឺអត់មានផ្ទះអ្នកស្រុកទេសុទ្ធតែព្រៃសម្បូរអមនុស្សអាចមានសត្វសាហាវកើតមានតាមផ្លូវប៉ុន្តែ ទីបំផុតដែលទៅវិខុជាពុទ្ធជនថាអីចោះផ្លូវក៏ស្អាតស្អាតម្លេះកន្លែងក៏ល្អល្អម្លេះចង្ហាន់អីក៏ឆ្ងាញ់អីឆ្ងាញ់ម្លេះរហូតតលមានអង្គខ្លះដែលជាពុទ្ធជនពេលត្រឡប់មកវិញណាញាតិញោមចូលទៅវត្តពពារាមវត្តរបស់លោកយាយវិសាខាលោកយាយវិសាខាគាត់សួរបពិតលោកម្ចាស់យ៉ាងម៉េចទៅដំណើរនិមន្តទៅសំណាក់លោកម្ចាស់ព្រះរេវតៈខតិរៈវិនយត្ថេតើការរស់នៅប្រព្រឹត្តព្រហ្មចរិយៈក្តីដំណើរនិមន្តទៅក្តីនឹងត្រឡប់មកវិញក្តីមានការលំបាកយ៉ាងណាដែរទៅលោកម្ចាស់ភិក្ខុនឹងប្រាប់លោកយាយវិសាខាថាមនាលបាសិកាផ្លូវឬអត់មានពិបាកសោះស្រួលនោះស្រួលអត់មានឃើញពិបាកអត់មានឃើញវេទនាថាព្រៃអីព្រៃកគីអីកន្លែងល្អម្លឹងម្លឹងហើយទៅបដិបត្តិធម៌យ៉ាងម៉េចទៅធ្វើកន្លែងអីស្អាតស្អាតម្លឹងម្លឹងមានភិក្ខុមួយអង្គថ្ងៃហ្នឹងដែលថ្ងៃត្រឡប់មកវិញណាញាតិញោមព្រះសម្មាសម្ពុទ្ធបណ្ដាលឲ្យភ្លេចបាតភ្លេចឈើច្រត់ភ្លេចបំពង់ទឹកតលពេលមកហើយត្រឡប់ទៅវិញព្រះអង្គហ្នឹងរំសាយរិទ្ធដឹងតែទៅវិញរិទ្ធហ្នឹងលែងមានហើយតលពេលទៅយកបាតទៅយកឈើច្រត់ទៅយកធម្មក្រក់អីមានអីពាក់ជាប់ពេញដើមកគីញាតិញោមកាលទៅមានសាលាមានអីត្រឹមត្រូវដល់លោកទៅយកតែឯងវិញពាក់ជាប់ពេញដើមកគីតលពេលលោកយាយវិសាខាសួរវិខុមួយអង្គហ្នឹងចេះយ៉ាងម៉េចទៅលោកម្ចាស់ដូចគ្មានស្រួលអីទេអាត្មាទៅនោះលោកប្រាប់ថាស្រួលហើយប៉ុន្តែចំពោះអាត្មាទៅសិតតែព្រៃសុទ្ធលោកម្ចាស់រេវតៈមិនដឹងនៅយ៉ាងណាទៅបានរឿងនេះមិនចប់សពគ្រប់សួរអង្គនេះថាអញ្ចេះអង្គនោះថាអញ្ចោះលោកយាយវិសាខាលោកជ្រាបថាមានតែព្រះសម្មាសម្ពុទ្ធទេទៅបានព្រះអង្គដឹងជួបអង្គទៅព្រះអង្គរៀបរាប់ប្រាប់ទៅក្នុងរឿងហ្នឹងអាត្មាធ្លាប់សម្ដែងក្នុងប្រវត្តិព្រះរេវតៈខតិរៈវិនយត្ថេហើយណាញាតិញោមតែរឿងដំណើររបស់ព្រះសីវលីហ្នឹងយើងមើលទាំងទៅទាំងមកភិក្ខុសង្ឃបានរស់ដោយបុណ្យរបស់ព្រះសីវលីទេវតាតាមធ្វើបុណ្យជានិច្ចហើយយើងដឹងពេលខ្លះមានទេវតាតាមជួយដែរអត់ទេញាតិញោមមានតើមិនចេះអត់ទេមនុស្សនោះតែតើធ្វើល្អដែរបានគេតាមណាញោមបើធ្វើអាក្រក់រុញចូលទលេថែមហើយតើតែតើធ្វើល្អបានទេវតានឹងគេរក្សាគេតាមពេលយើងធ្លាប់ដឹងទេវតាភូមិទេវតាអរុក្ខទេវតាទេវតានៅផ្ទះទេវតានៅភូមិរបស់យើងចង់ឲ្យគេរក្សាហ្នឹងតើយើងហ្នឹងធ្វើល្អផងចែកបុណ្យទៅឲ្យទេវតាផងឧទ្ទិសបុណ្យឲ្យទេវតាផងយើងពេលខ្លះទេវតាធ្លាប់មិត្តភក្តិយើងទេវតាធ្លាប់ជាញាតិរបស់យើងកាលពីមុនធ្វើទានជាមួយគ្នាអីចឹងទៅខ្លះបំពេញបុណ្យច្រើនទៅទេវតាឯងបុណ្យតិចមកមនុស្សទៀតមកខ្លះទៅក៏ញាតិរបស់យើងទៅកើតប្រែតវាមិនអត់មានទេញាតិញោមគ្រប់ជាតិជាតិណាណាក៏តែមានដែរព្រះសីវលីហ្នឹងអញ្ចឹងសម្បូរណាស់ទេវតាតាមញាតិញោមរហូតដល់ក្នុងសម័យថ្ងៃមួយព្រះសីវលីលោករៀបរាប់ក្នុងប្រវត្តិរបស់លោកដែលមានសម្ដែងក្នុងព្រះអដ្ឋកថាមនោរតពរណីនិងក្នុងព្រះអដ្ឋកថាធម្មបទត្រង់អរហន្តវគ្គមានក្នុងព្រះអដ្ឋកថាជាដកដែលអធិប្បាយសេចក្តីបាលីរបស់អសតរូបជាដកលើកឡើងសម្ដែងក្នុងអតីតជាតិរបស់លោកដែលលោកពោលខ្លួនលោកដែលមានបុណ្យមានបារមីហើយដែលជាប់កម្មអីទៅក្នុងពោះម្ដាយត7ឆ្នាំ7ថ្ងៃលោករៀបរាប់ប្រវត្តិរបស់លោកចាំស្ដាប់ណាញាតិញោមញោមចាំស្ដាប់ណាតើប្រវត្តិរបស់លោកនឹងយ៉ាងម៉េចក្នុងកាលរាប់ថយក្រោយពីផតកັບនេះចំនួន100,000កັບកាលនោះក្នុងសាសនាពុទ្ធពនាមបត្តមុត្តរៈព្រះសីវលីនេះបានកើតជាក្សត្រមួយព្រះអង្គញាតិញោមកើតជាក្សត្រមួយព្រះអង្គនៅឯនគរហង្សសៈញាតិញោមនគរនឹងឯងលោកកើតនៅទីហ្នឹងក្នុងកាលដែលព្រះដ៏មានវិភាកបត្តមុត្តរៈត្រាស់ដឹងក្នុងលោក មានទេវតាមានមនុស្សមានសព្វសត្វទាំងឡាយដែលមានជ្រះថ្លាក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធបំណងនឹងស្ដាប់ធម៌ទេសនារបស់ព្រះអង្គនឹងច្រើនណាស់ព្រោះព្រះអង្គសម្បូរដោយបុណ្យព្រះអង្គសម្បូរដោយបញ្ញាព្រះអង្គសម្បូរដោយមហាករុណាធិគុណមនុស្សទាំងឡាយគេចូលចិត្តទៅស្ដាប់លោកទេសបានជាប្រយោជន៍សត្វខ្លះស្ដាប់ទៅរួចចាក់ទុកសត្វខ្លះស្ដាប់ទៅបានត្រឹមសកតាបានត្រឹមសោតាអនាគីអីចឹងទៅកាលនោះយើងក៏មិនដឹងនៅត្រង់ណាដែរញាតិញោមគេទៅស្ដាប់លន់មកយើងសល់មកដល់រាល់ថ្ងៃហ្នឹងណាញោមមិនដឹងយើងសត្វដែលទៅកើតត្រង់ណាកាលហ្នឹងណាញោមណោះមែនទេស្ដាយហ่าដឹងតែគេទៅអស់ចឹងទៅគេដែរទៅនៅពៀនអស់គ្មានបានមកទេប៉ុន្តែមិនដឹងនៅឯណាកាលនោះមានដឹងចង់ស្ដាប់លោកទេសដូចឥឡូវឯណាមែនទេញាតិញោមបើចង់ដូចឥឡូវនោះព្រះនៅនោះប្រហែល100ម៉ែត្រប្រហែល100គីឡូក៏ទៅរកព្រះស្ដាប់លោកទេសដែរតែយើងកើតវាមិនទាន់ដឹងថាកាលនោះជីវិតយើងមាននៅចាប់កំណើតជាសត្វស្អីជាទេវតាឬជាព្រហ្មឬក៏ជាប្រេតយើងវាអត់ដឹងណោះនិយាយអំពីព្រះសីវលីដែលលោកចាប់កំណើតក្នុងជាតិនោះឯងគឺមនុស្សម្នាទាំងឡាយទៅស្ដាប់ធម៌គាត់ទៅស្ដាប់ដែរតោះដឹងថាការស្ដាប់ធម៌នោះវាអស់ចាស្ដាប់ទៅដូចជ្រះថ្លាឡើងជ្រះថ្លាឡើងក្នុងថ្ងៃដែលលោកស្ដាប់ធម៌ស្ដាប់ចប់មានការតែងតាំងអំពីសំណាក់ព្រះសម្មាសម្ពុទ្ធនៅភិក្ខុមួយអង្គឈ្មោះថាសុទស្សនៈភិក្ខុញាតិញោមភិក្ខុមួយអង្គនឹងព្រះដ៏មានភាពព្រះអង្គប្រកាសតែងតាំងកណ្ដាលជំនុំសង្ឃថាមនាលភិក្ខុទាំងឡាយភិក្ខុនេះគឺជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងសម្បូរលៀបគាត់ស្ដាប់នៅហ្នឹងព្រះសីវលីហ្នឹងញាតិញោមគាត់នៅស្ដាប់ហ្នឹងគាត់ថាចាំមើលខ្ញុំចង់បានណាស់ស្រឡាញ់ណាស់នៅការតែងតាំងអំពីពុទ្ធមួយអង្គហើយចង់បានណាស់អ្នកសម្បូរលៀបអញ្ចឹងនឹកឃើញថាធ្វើមិនបានទេណោះមិនអាចសុំបានទេមានតែធ្វើទានមានតែបំពេញបុណ្យចាប់ព្រះអង្គសម្ដែងធម៌ចូលទៅថ្វាយអង្គមព្រះដ៏មានវិភាកហើយប្រកាសខ្លួនសមធ្វើទានចំនួន7ថ្ងៃញាតិញោមញោមសូមប្រកាសខ្លួនធ្វើទាន7ថ្ងៃចាប់ពីថ្ងៃទី1គិតម្ដងទៀតសុំអត់ណោះហេតំណែងអេតតកៈមួយធ្វើទានមួយថ្ងៃសុំធំម៉េចទៅចាំ2ថ្ងៃ2ថ្ងៃគិតទៀតសុំអត់ណោះអូមិនបាច់ទេចាំគ្រប់ថ្ងៃទី7ទៅហ្មងតាមចាំសុំទៅហ្មងដល់ថ្ងៃទី7វេលាឆ្លងបុណ្យរបស់គាត់ពេលដែលចប់ស្រេចផតកិច្ចហើយតួអង្គព្រះសីវលីហ្នឹងលោកចូលទៅកាន់សំណាក់ព្រះដ៏មានភិហើយប្រកាសខ្លួនឯងថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គបំពេញទាននេះកាលពីថ្ងៃមុនខ្ញុំព្រះអង្គបានទៅស្ដាប់ធម៌ព្រះអង្គឃើញព្រះអង្គតែងតាំងភិក្ខុមួយព្រះអង្គកំពូលលើសាវកដតីផ្នែកខាងសម្បូរលៀបខ្ញុំព្រះអង្គឃើញភ្លាមខ្ញុំព្រះអង្គពេញចិត្តណាស់ព្រះអង្គចង់បានណាស់ព្រះអង្គឥឡូវខ្ញុំព្រះអង្គបំពេញទានអស់រយៈកាល7ថ្ងៃហើយខ្ញុំព្រះអង្គមិនសុំទេសម្បត្តិសួគ៌មិនប្រាថ្នាទេសម្បត្តិស្ដេចចក្រមិនប្រាថ្នាទេសម្បត្តិទេវតាខ្ញុំព្រះអង្គប្រាថ្នាតែមួយមុខគត់សូមឲ្យអនាគតជាតិខ្ញុំព្រះអង្គបានព្រះពុទ្ធមួយព្រះអង្គតែងតាំងខ្ញុំព្រះអង្គក្នុងតំណែងជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងសម្បូរលៀបដែរចង់បានអញ្ចឹងញាតិញោមញោមញោមឯងលឺអត់ហ្នឹងតែងតាំងហើយលឺហើយគាត់សុំប្រាថ្នាមកអញ្ចឹងឯងកាលដែលលោកតាំងចិត្តអញ្ចឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាលមើលនាកាលអនាគតជាតិអនាគតអញ្ចឹងព្រះអង្គអាចមើលមកឃើញអនាគតចំនួន100,000កាប់ទៀតព្រះដ៏មានភាពបត្តមុត្តរៈព្រះអង្គប្រមាលមើលឃើញថាសេចក្តីប្រាថ្នានេះនឹងបានសម្រេចក្នុងជាតិចុងបញ្ចប់អ្នកនឹងកើតជាសីវលីជាបុត្ររបស់នាងសុពវាសាក្រោយមកបានចូលបួសក្នុងសំណាក់ពុទ្ធសាមណៈគោតម ហើយបានទទួលការតែងតាំងអំពីពុទ្ធជាម្ចាស់សមណៈគោតមក្នុងតំណែងជាអ្នកសម្បូរដោយលាភចឹងសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចចាប់តាំងពីពេលនេះទៅមុខចំនួន100,000កាប់ទៀតឬតាម100,000កាប់ទៀតបានសម្រេចអណាស់ញាតិញោមម៉ែអនោះអដូចបានស្អែកអញ្ចឹងណាញោមញោមអើយដូចបានស្អែកអញ្ចឹង100,000កាប់ទៀតញោមឯងមើលចឹងសបញ្ជាក់ថារាប់កោតនៃជាតិមិនដឹងប្រមាណលានប្រមាណកោតជាតិមកហើយទេដែលបានការតែងតាំងនោះហើយលោកនឹងខំតនៃបារមីរបស់លោកនឹងគ្រប់ជាតិរហូតដល់ចុងបញ្ចប់ហ្នឹងអស់អាយុពីនឹងបំពេញទានស្រឡាញ់ទានអស់ពីនឹងទៅទេវតាទៅទេវតាប៉ុន្តែគ្រាន់តែបានទៅទេវតាអាយុច្រើនបន្តិចណាញោមមួយយប់មួយថ្ងៃបោះតាវតឹងស្មើ100ឆ្នាំមនុស្ស50ឆ្នាំមនុស្សស្មើមួយយប់មួយថ្ងៃឋានចតុមហាមួយយប់មួយថ្ងៃឋានតោសិតស្មើនឹង400ឆ្នាំឋានមនុស្សទៅសើបានអាយុ4000ឆ្នាំទឹកបែញាតិញោមហើយបើទៅម្លឹងបែបមកយើងមិនដឹងប្រមាណដងអីទេណាញោមណោះណាញោមណោះគិតទៅលេងលមើលចង់ទៅទេទៅលេងលមើលតម្រាំយើងទៅមួយសាហ្នឹងយើងមកវិញតាន់ព្រះសិអាមន្ត្រីត្រាស់ដឹងហ៎ណាញោមណោះម៉ានណាស់ទៀតឥឡូវ2556ហើយណាហើយបើយើងទៅកើតនោះតើ1000ឆ្នាំទឹកទៅបានណាញាតិញោមតើ1000ឆ្នាំទឹកអាចត្រឡប់មកវិញតាន់ព្រះសិអាមន្ត្រីអញ្ចឹងរូតតែមែនទេណាញោមហើយបើទៅប្រែតហ្នឹងយូរយើងហ្នឹងទៀតយើងមើលកើតប្រែតជាញាតិរបស់ប្របាទពុំភាសាប្រមាណកើតមកតាន់ពុទ្ធនេះថាចាំមើលពុទ្ធក្រោយទៀតទៅពុទ្ធតាន់ក្រោយទៀតទៅមកបានបរិភោគជាញាតិរបស់ប្របាទពុំភាសាចឹងទៅប្រែតក៏យូរដែរណាកុំភ្លេចណាញោមតិចអីទៅសួរបបាក់ទៅតែប្រែតសំណុកទៅលេងទៅក្នុងការនោះអស់អាយុអំពីជាតិនោះបានទៅកាន់ទេវលោកនៅទេវលោកហ្នឹងណាញាតិញោមអស់ពីទេវលោកមកមនុស្សលោកបំពេញបុណ្យទៀតអន្តោលទៅអន្តោលមកអត់ទាន់បានទៅអបាយភូមិទេញាតិញោមម៉ែរហូតដល់ពុទ្ធមួយព្រះអង្គទៀតព្រះនាមថាវិបស្សីធ្លាប់ឮឈ្មោះទេញាតិញោមពុទ្ធវិបស្សីធ្លាប់ឮឈ្មោះទេពុទ្ធវិបស្សីញាតិញោមបានឧបដឹកឡើងក្នុងលោកពុទ្ធវិបស្សីហើយញាតិញោមណាចុះមិនពុទ្ធច្រើនម្លេះញាតិញោមសូត្រក្នុងសម្ពុទ្ធេដឹងហើយខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធ120 108ព្រះអង្គផង100,000ព្រះអង្គផង2លានព្រះអង្គផងហ្នឹងប្រែក្នុងហ្នឹងញាតិញោមដឹងហើយក្នុងធម៌សម្ពុទ្ធេហ្នឹងអញ្ចឹងពុទ្ធយើងនៅកាប់នេះពុទ្ធកាប់មុនមានទៀតណាញាតិញោមច្រើនណាស់មកដល់ពុទ្ធព្រះនាមវិបស្សីព្រះសីវលីមកអំពីទេវលោកទៀតហើយញាតិញោមមកកើតជាអ្នកធ្វើការយកទឹកដោះគោនិងទឹកឃ្មុំយកទៅឲ្យគេស៊ីឈ្នួលរត់ទឹកដោះជូរទឹកដោះគោទឹកឃ្មុំហ្នឹងស៊ីឈ្នួលគេយកទៅលក់ឲ្យតកែញាតិញោមកាលពីមុនដែលគេរកស៊ីតែអញ្ចឹងញាតិញោមដើររកទឹកឃ្មុំអីមកយកទៅលក់ឲ្យចឹងអីចឹងទៅបានចិញ្ចឹមគោទៅឬទឹកដោះពីគោទៅយកទៅលក់ឲ្យគេអ្នកមានទៅថ្ងៃមួយមនុស្សទាំងឡាយនៅនគរពន្ធុមវតីនគរពន្ធុមវតីហ្នឹងគេកំពុងតែប្រារព្ធធ្វើទានជាមួយនឹងព្រះសម្មាសម្ពុទ្ធវិបស្សីមនុស្សទាំងឡាយបំពេញទានញាតិញោមតែចៃដន្យកាលនោះទឹកដោះគោជូរអស់ទឹកឃ្មុំខូចអស់ថ្ងៃនោះដែលរៀបចំថ្វាយព្រះសម្មាសម្ពុទ្ធមនុស្សទាំងឡាយរៀបចំហ្នឹងអត់មានអ្នកណាបានថ្វាយព្រះអង្គទេញាតិញោមខូចអស់ទៅហើយគ្រឿងភេសជ្ជៈហ្នឹងនៅតែចង្ហាន់បណ្ឌបាតតែរឿងភេសជ្ជៈហ្នឹងគឺខូចអស់ហើយទឹកដោះគោខាប់ទឹកដោះគោរាវទឹកអំពៅទឹកឃ្មុំអីខូចអស់ណែនិយាយអំពីតួអង្គព្រះសីវលីកំពុងតែដៃកាន់ដោយទឹកដោះគោនិងទឹកឃ្មុំតើដៃកាន់នៅជាប់នឹងដៃហ្នឹងឃើញមនុស្សទាំងឡាយរៀបចំទីអាសនៈថ្វាយព្រះសម្មាសម្ពុទ្ធ ឃើញមនុស្សទាំងឡាយធ្វើទានគាត់ជាអកិតខ្លួនគាត់អោណោះហេតុតែគេមានទ្រព្យសម្បត្តិគេបានបំពេញទានគេមានពេលល្អឯងមួយថ្ងៃមួយថ្ងៃគិតតែពីរឿងដើរធ្វើខ្ញុំគេដើរលក់ដូរស៊ីឈ្នួលឲ្យគេមួយថ្ងៃមួយថ្ងៃគ្មានពេលតនេសោះដើម្បីធ្វើបុណ្យដូចគេថ្ងៃនេះប្រសិនបើអ្នកណាមួយប្រាថ្នាដើម្បីចង់បានទឹកដោះគោនិងទឹកឃ្មុំរបស់ខ្ញុំខ្ញុំនឹងបរិច្ចាគវត្ថុនេះអត់គិតជាថវិកាអត់គិតជាប្រាក់ទេដើម្បីធ្វើបុណ្យជាមួយគេដែរតាំងចិត្តមកអញ្ចឹងព្រោះខ្ញុំនឹងវាក្រខ្ញុំនឹងវាវេទនាដើរស៊ីឈ្នួលគេតម្រាំបានប៉ុណ្ណឹងយកឲ្យគេគេឲ្យកម្រៃប៉ុណ្ណេះប៉ុណ្ណោះមកចៃដន្យមនុស្សទាំងឡាយវាខូចអស់អាភេសជ្ជៈហ្នឹងដើររត់ទិញឲ្យទាន់មុនព្រះយាងមកណាញាតិញោមដូចយើងមុនលោកមកអញ្ចឹងស្រាប់តែខូចបាយអស់ឆៅអលីងផងដួសបាយប្រគេនលោកប៉ុនឆៅទាំងអស់នឹងទៅរូតរះដែរណាញោមណោះជឿឯណាទៅរូតរះរៀបចំដែរគាត់នោះដើរស្វែងរកដើរមកប៉ះបរោះហ្នឹងញាតិញោមតួអង្គព្រះសីវលីហ្នឹងហើយក៏និយាយទិញដំបូងឡើយឲ្យ100កហបណៈកហបណៈ100ហ្នឹងថ្លៃជាង100ដុល្លារទៀតណាញោមឲ្យ100កហបណៈតួអង្គព្រះសីវលីតែខ្ញុំបាត់លក់ទេពិភាក្សាគ្នាគាត់បែបឲ្យថោកពេកគេមិនលក់ទេឥឡូវឲ្យ200ក៏ខ្ញុំមិនលក់300អត់លក់តថ្លៃតាំងពី100រហូតដល់1000កហបណៈអត់លក់2000កហបណៈអត់ព្រមលក់ទៀតហើយគាត់បន្លឺនៅពាក្យរបស់គាត់ថាបើអ្នកទាំងអស់គ្នាចង់បានខ្ញុំសូមធ្វើបុណ្យជាមួយផងខ្ញុំសូមរួមចំណែកដែលអ្នកទាំងឡាយចាត់ចែងនៅនគរពន្ធុមវតីនេះបានរៀបចំឲ្យខ្ញុំសូមធ្វើបុណ្យជាមួយផងខ្ញុំអត់គិតកម្រៃប្រមាណទេខ្ញុំសូមរួមចំណែកបុណ្យផងសបាយអើបើគេធ្វើបុណ្យយើងអ្នកបុណ្យដូចគ្នាជួបអ្នកបុណ្យមិនសបាយឥឡូវសួរញោមមើលអ្នកបុណ្យនិងអ្នកបុណ្យជួបគ្នាសបាយទេសបាយអត់មិនចងក្នុងទេឯងថាទិញយកមុខមាត់ឥឡូវចូលអស់រកឯងអួតគេទិញបានមិនមែនទេណាញាតិញោមព្រោះសម័យយើងឥឡូវមានធ្វើបុណ្យចង់អួតគេដែរតាណាញោមណោះប៉ិនដឹងស្រុកណាប៉ិនដឹងតែមានអ្នកធ្វើបុណ្យចង់អួតគេរឿងបានបុណ្យចង់បានប្រហែលចង់អួតគេឲ្យខ្ពស់មុខខ្ពស់មាត់បន្តិចទៅបានណារឿងតែចង់បានបុណ្យមិនសូវទេប៉ុន្តែរឿងតែបើគេធ្វើហើយហ្នឹងគេសរសើរហ្នឹងអូគ្រាន់ណាស់គេនឹងចេះធ្វើបុណ្យគេនឹងចេះគេនឹងចុះមុខរីកបើមិនជឿធ្វើបុណ្យឲ្យបង្អាប់មើលអូធ្វើបុណ្យយកមុខមាត់មកខឹងឥឡូវប៉ុន្តែតាមពិតហ្នឹងមនុស្សអញ្ចឹងមែនតែណោះគាត់អត់ទេបើបានលោកចង់ធ្វើបុណ្យជាមួយយើងក៏រីករាយដែរឥឡូវព្រះសម្មាសម្ពុទ្ធចិត្តយើងមករៀបចំចាត់ចែងទឹកឃ្មុំទឹកដោះគោនឹងថ្វាយព្រះដ៏មានរូបភាពចោះនិងវិខុសង្ឃចោះរៀបចំទៅញាតិញោមតែដល់ពេលរៀបចំហើយធ្វើកិច្ចបតានមោទនីហើយធ្វើបុណ្យនឹងជាមួយគ្នានឹងស្រឡាញ់គ្នារហូតអស់អាយុទៅទេវលោកទៀតទៅទេវលោកត្រឡប់ពីទេវលោកមកវិញទៀតមកកើតជាក្សត្រមួយអង្គនៅនឹងនគរពារាណសីញោមមកវិញទៀតណាញោមណាបាទមកពីទេវលោកទៀតដែរលើកនេះមកជាក្សត្រនៅនឹងនគរពារាណសីបានជាក្សត្រមានសត្រូវច្រើនណាស់ញាតិញោមកាលនោះសត្រូវនឹងមកចូលលុកលុយក្នុងនគរអញ្ចឹងគាត់ត្រូវឲ្យកងទ័ពនឹងពាត់នគរបើពាត់នគរអស់7ឆ្នាំ7ថ្ងៃញាតិញោមបើសិនជាមិនពាត់ទេកំចាត់សត្រូវអត់បានទេបិទទ្វារនគរបិទទ្វារអីទាំងអស់គ្រប់ច្រកល្ហកធ្វើឲ្យប្រជានារីទាំងឡាយយើងកំចាត់តែសត្រូវឯងញាតិញោមកំចាត់តែសត្រូវប៉ុន្តែវាប៉ះពាល់ដល់ប្រជានារីមែនទេញាតិញោមកំចាត់សត្រូវតែធ្វើឲ្យប្រជានារីចេញពីនគរក៏អត់បានធ្វើស្អីក៏អត់កើតបាយទឹកអីក៏អត់កើតរោគដូរលក់ដូរអីក៏អត់កើតប្រជានារីខ្លះរងទុក្ខដោយសារព្រះមហាក្សត្របិទទ្វារនគរប្រជានារីខ្លះវេទនារហូតដាច់បាយស្លាប់អីចឹងទៅប្រជានារីខ្លះដោយសារបិទទ្វារនគរមិនបានចេញទៅណាមកណាទៅរហូតដល់7ឆ្នាំ7ថ្ងៃទើបបានព្រះមហាក្សត្របានបង្ក្រាបសឹកសត្រូវអស់បើកទ្វារព្រះនគរវិញញាតិញោមញោមបើកទ្វារនគរវិញញាតិញោមមនុស្សទាំងឡាយចេញចាកនគរកម្មប៉ុណ្ណេះឯងសូមបញ្ជាក់ប្រាប់ញាតិញោមណា កម្មប៉ុណ្ណឹងឯងអស់អាយុទៅអបាយភូមិម្ដងធ្លាប់តែទេវលោកលើកនេះទៅអបាយភូមិវិញញាតិញោមមើលហេតុអីដោយសារអីដោយសារអីដោយសារតែសត្រូវភាកតិចសោះធ្វើបាបប្រជានរាជភាកច្រើនពេកតច្រើនពេកខ្លះស្លាប់ខ្លះដាច់បាយខ្លះវេទនាខ្លះរោគនេះអត់កើតរោគនោះអត់កើតដោយសារតែព្រះមហាក្សត្របិទទ្វារនគរបាបកម្មនឹងឯងញាតិញោមទៅអបាយភូមិអស់ពីអបាយភូមិឡើងមកបានកើតជាមនុស្សបានកើតជាទេវតាទៀតតែសិតតែនៅក្នុងពោះបាន7ថ្ងៃរហូតញាតិញោមទៅទេវតាអត់ពោពោះទេណាមកមនុស្សបាន7ថ្ងៃ7ឆ្នាំ7ថ្ងៃជាតិចុងក្រោយហ្នឹងបានមកកើតជាព្រះសីវលីកើតក្នុងទេរបស់នាងសុបវាសាបានជាប់អស់7ឆ្នាំហើយនឹង7ថ្ងៃផងដែរដែលនៅក្នុងផ្ទៃម្ដាយអង្គុយលើលាមកទ្រអាហារថ្មីញាតិញោមអង្គុយលើអាហារចាស់ទ្រអាហារថ្មីសបញ្ជាក់ថាកាលដែលលោកបិទទ្វារនគរធ្វើឲ្យមនុស្សបបាក់នៅជាមួយនឹងរបស់ស្អុយផងបបាក់ផងវេទនាផងអញ្ចឹងកម្មនោះតាមមកទាន់លោកជាប់ក្នុងផ្ទៃម្ដាយអស់7ឆ្នាំ7ថ្ងៃដែរឮទេញាតិញោមញោមស្ងាប់ឮអត់តើដំណើរបែបយូរពេកហើយញោមហីហ្នឹងហើយដល់ពេលលើកឡើងរឿងប្រវត្តិនឹងឯងមកដល់ក្នុងទីចុងបញ្ចប់នៃជាតិលោកបានសម្រេចដោយលោកប្រាថ្នាទេញាតិញោមបានការតែងតាំងអំពីពុទ្ធនាមសាមណៈគោដមចូលបួសហើយបានជាព្រះអរហន្តដូចលោកមែនហើយបានជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងសម្បូរដោយលៀបមែនសេចក្តីដែលអស្ចារ្យសម្បូរដោយលៀបច្រើនដែលមានសម្ដែងតែពេលវេលាវាខ្លីឥឡូវអាត្មាលើកឡើងរឿងហ្នឹងប៉ុណ្ណឹងចុះដើម្បីជូនញាតិញោមស្ដាប់ថាព្រះមហាសីវលីគឺសម្បូរលៀបហើយជាប់នៅក្នុងផ្ទៃ7ឆ្នាំនិង7ថ្ងៃក៏ដោយសារប្រព្រឹត្តអំពើមិនសមរម្យពីមុនមកផងដែរកម្មនឹងតាមតាន់តែដោយអំណាចនៃបុណ្យរបស់លោកខំសន្សំគ្រប់ជាតិលោកបានរួចចាក់ទុកដល់នៅព្រះនិព្វានហើយទទួលការតែងតាំងដោយការលោកប្រាថ្នាជាមួយព្រះពុទ្ធព្រះនាមបត្តមុត្តរៈដែរដល់កាលដល់វេលាលោកក៏ចូលកាន់ព្រះបរមនិព្វានលែងត្រឡប់កើតទៀតហើយសូមអនុមោទនាលោកលែងជាប់ក្នុងផ្ទៃទៀតហើយណាញោមណាលោកលែងត្រឡប់មកអង្គុយលើអាហារចាស់ទ្រអាហារថ្មីដូចយើងទៀតហើយយើងនេះប្រកាសជានឹងទៅទៀតហើយយើងនៅនឹងប្រកាសជានៅលើអាហារចាស់ហើយអង្គុយទ្រនៅអាហារថ្មីទៀតដឹងខ្លួនឯងជាស្រេចទៅណាញោមណាបើញោមមិនបានមកកើតមនុស្សនៅក្នុងផ្ទៃរបស់សត្វក៏ពិបាកដូចគ្នាបើមិននៅក្នុងផ្ទៃរបស់សត្វនៅក្នុងសុទ្ធរបស់សត្វក៏ពិបាកដូចគ្នាមានតែទៅទេវតាអត់ពោពោះទេទៅដល់កំមុំកំឡោះត្មងណាញោមណាទៅប្រែតដូចគ្នាអត់ពោពោះទេទៅដល់ប្រែតត្មងតើអត់មានពោពោះទេអញ្ចឹងបើសិនយ៉ាងណាញោមគិតខ្លួនឯងទៅណាញោមណាថាកាលណាយើងបន្តពីមួយជាតិយើងត្រូវទៅមួយជាតិដូចព្រះសីវលីអញ្ចឹងជាតិណាយើងសុំថាបើយើងដឹងខ្លួនឯងហើយថាកើតតាន់កន្លែងធ្វើបុណ្យហើយកើតតាន់គួរនឹងអាចយកកុសលបានហើយកើតតាន់ពេលវេលាមានពុទ្ធសាសនាអាចស្ដាប់ពធអាចបំពេញសិលបំពេញទានបានហើយសូមកុំឲ្យទៅកើតកន្លែងក្រោមអីសុខចិត្តទៅលើមែនទេញាតិញោមសូមអនុមោទនាអីទៅលើសាធុបន្តិចណោះណាហើយចង់ទៅដែរសាធុប៉ុណ្ណឹងមែនទេញាតិញោមនឹងម្ដងទៀតសូមអនុមោទនានឹងឲ្យអញ្ចឹងឡើងបាននឹកឃើញឲ្យចង់មែនសួរចង់ទៅអត់ទេសូមឲ្យទៅលើអញ្ចឹងមិនចាំតែឲ្យទៅទេនឹងប៉ុណ្ណឹងចោះប្រវត្តិរបស់ព្រះសីវលីណាញោមណាសន្មតថាចប់ដោយសង្ខេបខ្លីមានសេចក្តីពិស្ដារដែលមានក្នុងព្រះអត្ថកថាមនោរតពូរណីនិងនៅក្នុងព្រះអត្ថកថាជាតិដកដែលអធិប្បាយសេចក្តីរបស់ព្រះគម្ពីរអសាររូបជាតិដកនិងនៅក្នុងព្រះធម្មបទត្រង់អរហន្តវៈតាមមើលខ្លួនឯងសូមអនុមោទនា។